ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមពំនំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីជោគជ័យតារាសីហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់លោកគ្រូលោកដៃលិន ដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុកចំនួន3ដងរួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលាភធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសានសិទ្ធីវីដូចតទៅការមើលទិសបេះដងរួចក្នុងការធ្វើដំណើរឬការប្រកបមុខរបរសៀបផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដងរួចនេះគឺថ្ងៃអាទិត្យនេះនឹងបានសុខនិងជោគជ័យនៅទិសខាងជើងបើមើលទិសបេះដងស្លាប់នៅថ្
ចាប់ពីម៉ោង6ដល់ម៉ោង6:00ព្រឹកតំនីទីថាជាម៉ោងយប់ព្រឹកគឺជាម៉ោងសូន្យ4ក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើឲ្យនឹងទទួលបានជោគជ័យគ្មានគោលការណ៍អ្វីអាចជួបបានឡើយគឺមានតែទទួលបាននៅលេខបរិបូរណ៍បាទចេញចំណាប់ពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកនៅចន្លោះម៉ោងនេះគឺជាម៉ោងកក់ក្របាតជាម៉ោងអន្តរជាតិធ្វើចំនួនរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយ អាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរជាតិមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡាយបើចេញនៅចន្លោះម៉ោងនេះបាទចេញចំណាប់ពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងទទេគ្មានអ្វីសោះមានន័យថាគឺមិនបានទទួលលាភអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបាទចេញចំណាប់ពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោងសូន្យ2ជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉
ចំណុចទី1 ឆ្នាំជួតកណ្ដុលនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មេសត្រូវហើយបានប្រាថ្នាអ្វីនោះគឺតែងបានសម្រេចនិងអនាគតបានក្លាយជាសិទ្ធីកាលបដិរីក៏អភិជនជាន់ខ្ពស់មកនាងលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 7យប់ពណ៌នៃលៀបសំណាងគឺលេខ43និងលេខ67 ហើយបាត់ចង់ជួញផ្លូវឆ្ងាយទៀតសោតក៏ជាការប្រសាដែរដោយលោកអ្នកអាចកាប់ផលចំណូលត្រឡប់មកផ្ទះវិញយ៉ាងត្រជាក់ចិត្តចំណែកឯបញ្ហាស្នេហាប្រុសស្រីមានភាពចម្រើនលាស់ទៅមុខហើយបើជាស្នេហាថ្មីថ្មោងផងគឺតែងបានទទួលក្តីសង្ឃឹមពីគ្នាយ៉ាងកក់ក្តៅទៀតផងឆ្នាំឆ្លូវគោនាំលៀបនាំចៃនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាជាអ្នកមានទ្រព្យស្រុកស្ដំមកនៅលៀបសំណាងគឺម៉ោង 6 ព្រ
ពណ៌ នៃ លិប សំណាង គឺ ពណ៌ ស និង ក្រហម លេខ នៃ លិប សំណាង គឺ លេខ 11 និង លេខ 61 សូម ខមិន លេខ 678 យក លិប សម្បត្តិ អុកញ៉ា លុយ វ៉ាលៀន នៅ ក្នុង ថ្ងៃ នេះ នឹង ប្រទាន សម្បត្តិ មហា សេដ្ឋី មាន លិប មាន ជ័យ មាន លុយ ចូល ហោហៀ ចំពោះ អស់ លោក អ្នក ដែល កើត ឆ្នាំ ឆ្លូវ ការ ងារ លោក អ្នក នៅ ក្នុង ថ្ងៃ នេះ មាន ការ រីក ចម្រើន ល្អ ប្រសើរ ណាស់ គឺ ធ្វើ អ្វី ក៏ ដោយ តែ ផ្លូវ ថ្លា និង ជួប តែ ក្តី សោមនស្ស ច្រើន ចំពោះ បញ្ហា លុយ កាក់ វិញ លោក អ្នក ក៏ មាន ឱកាស បង្កើន ប្រាក់ ចំណូល ច្រើន ផង ដែរ សម្រាប់ បើ ជា អ្នក ប្រកប មុខ របរ រកស៊ី ជួញ ដូរ វិញ លោក អ្នក អាច ទាក់ទាញ អតិថិជន ចាស់ ថ្មី ឲ្យ ចូល បាន មក គួរ ជា ទី ពេញ ចិត្ត និង ពិសេស បើ ចង់ ផ្លាស់ ប្ដូរ មុខ របរ ថ្មី ផង តែ សម ប្រកប ជា អ្នក ចំពោះ ការ ធ្វើ ដំណើរ ទី ជិត ឆ្ងាយ ជួប ភាព សុខដុម ទាំង ពេល ទៅ និង ត្រឡប់ មក វិញ រី ឯ មនោ សញ្ចេតនា ទាំង 2 អ្នក ត្រូវ ជជែក គ្នា ឲ្យ បាន ច្រើន ដើម្បី ស្វែង យល់ បំណង ប្រាថ្នា របស់ គ្នា ទៅបំណងសេចក្តីណាដែលចម្រើនឈានដល់ការរៀបអាពាហ៍ពិពាហ៍ឆ្នាំខាលខ្លានោមលៀមឧបរាជញ្ចឹមមានលៀមមានជ័យណាស់មានមនុស្សម្នាជាច្រើននោមគ្នាស្រឡាញ់រាប់អានសាទរមកនៅលៀមសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 4 ល្ងាចពណ៌នៃលៀមសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀមសំណាងគឺលេខ 27និង លេខ 49សូមកមិនលេខ 6 រយ៤៩យកលៀមសម្បត្តិអភិជននិងលុយស្ដុកស្ដំនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្
Nâng bật chong cho cha rừng tầm lệnh ở vầy mùi phóng cứ tàn ai xâm ra chọc chong chọc đám rồi có bầm nòn. Chúng lệnh ai ca thuộc đồng nào thì dạy ngái cứ chụp hiệp sụp đốm bởi sau mùi đoàn tì. Chụp bùa mà nô sẽ chạy tàn ác này hà bỏ sợi bánh. Miên hiệp sụp đốm nâng phạm là hàm lõ, bệnh đồ chỉ tắc nâng trái nì ra đáy khai vừa xa. Chúng nằm thóc tuần sai, miết mình trái dành chấm, nôm liệp nôm cháy nôm sụp hẹp mừng cố. Hai ba bật nà ở vầy nó cứ tàn bàn xâm ra chìa này. Mong ngày lếp xâm náng cứ mong pram prất đam mong pram mùi lửa nghiết. Po ngày lếp xâm náng cứ po so nâng khả mạng. Lệch ngày lếp xâm náng cứ lệch mùi đang lệch học sắp pram buồn. Xôm khả mân lệch mùi rồi học sắp pram bấy dược lếp xâm bắt áp bì chôn. Nè khung thang ngay nít nâng bà tiên xâm mặt mà hà sư thấy. Mình lếp miền cháy, mình lôi chô hô hía. Châm phú ơn lục nè đại ca chân nam thọ. Càng nghe rồi bỏ lục nè nè khung thang ngay nít mình ca prai pro đô pla chạp vào hát. Nè thu ơn lục nè bọt man sang bằng toàn phòng. Bọn tay tôi chỉ dàng nà cả đói có tìm tì ở lục nét trời nâng nổ. Hơi chia dìm lục bởi thị đọt sái, tức mình xoay nâng tục lòng bát đo lục nét nơi thường ngày cầu. Trong lại bằng hà lôi cả ca trái vía tờ miền phàn cá cùng chạc chí và giặt ổ rồi lên phía khuôn. Nước lòng thường ngày lục nét ai chụp nâng cực hay chỉ dạy ta hát đòi xa tài ca thuê bà hát đòi bà ca nà mùi. Đôi chân nét mình có bây thuộc đồng nà tờ tì chắc ngái đai bồng chạm bạch lái. Bọn lục nét ai mình sẽ trở bông dê dít thuộc ở đồng khám thiệt phòng. Xâm rập nạp bật cốp mộc rộp bò rục xì chuyên tố vinh thường ngày mình cố bà nhập bà nhò đặt tôn bị nụ tế. Trong lạch mà nô xin chết tên áp bông thôn miên Việt Nam bàn chụp mà nô khổng sợ bàn lái. Tại cả bà sai thẹt tôn chỉ muốn mất phẹt thamay có bà đọc là cả trán đo nạp nơi lưu phòng. Trong năm rốt bùa nạc riêng miên bà rà mây đã chết miên ấm nát miên mà nô chua chôm chrén ca nghe tội thống đạm bay ở đàn à cột nét bàn khá chìa mà nô miên xâm bắt mà xà. Mong lên lếp xâm náng cứ mong bà môi bất đam mong bà bay giúp. Bỏ nền liệp xâm náng cứ bỏ khả mát nâng xoài. Lệch nền liệp xâm náng cứ lệch đập bàm buồn nâng lệch mà phây bàm buồn. Xôm khả mân lệch bàm buồn rồi càng sợ bàm bấy dược liệp xâm mát ốc nhà. Nâng lúc thường ngày nít nâng bà tiên xâm mát mà hà sẽ thấy. Mình liệp miền cháy, mình lôi chô hô hía. Châm bố ơn lục nền đại ca chân nam rồn. Nâng thường ngày nít đôi xa đồn người xây lăng của bố địch nít bà tụ bà chân thuê ở vấy cứ chỉ ở cả lò phong đá. Rút hà tăng hồi phạp ca lô chì tì gọp chất tà lọc một bên phòng. Xâm rập lục nẹ chỉ nạp bà co một rô bò rục xì chuyên đô vánh cư ca rục phò châm nổ miên hô chô con dì tì gọt cả đáy. Hái bà chong chuôn phơi chân ai thịt sáu co chỉ ca phà xa đá đòi lục nẹ ai cà phò châm nổ tà lọc một tèo vấn giang trật dạ chật. Châm lạch ai bà nhà sài hà bò sấy miên phiệp châm rán rực lọt tờ mốc hơi bà chia sài hà thật mây thơm ông phóng. Cứ tay bà thật tùa cà đây sân khâm vì khỉa giang gọt cả đá thịt phòng. Nam mà sáng bố nôm liệp nôm cháy nôm sụp hẹp mông cố hơi bà bà thật nà ở vấy cư tại bàn xâm rách. Nâng ảnh à khuất khai chi nạc miên trọc sụp sụp đồng. Mong nền liệp xâm ná cư mong phẩm bầy bất đầm mong đọc giúp. Bố nền liệp xâm ná cư bộ bà phát nâng bầy tồn.
លេខញ្ញាលេខសំណាងគឺលេខ20និងលេខ65 ចំពោះលោកអ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តីបើទោះបីកិច្ចការងារមិនមានលក្ខណៈដោយតែក៏មានសំណាងមកវិញដែរគឺធ្វើច្រើនតែហត់ផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបសំណាងមានច្រើនគួរសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផ្លាស់ការតែហត់មកវិញឃើញថាឆ្លើយតបគោលជំទាវពេញចិត្តតែយ៉ាងណាលោកអ្នកអរប្រយ័ត្នគ្រោះចាញ់បោកគេព្រោះក៏មានខ្ពស់ផងចំណែកមនោសញ្ចេតនាស្នេហាកំឡោះក្រមុំលោកអ្នកមិនកប់បីលងលក់
ពណ៌ដែលមានលក្ខណៈចិញ្ចឹមមានលៀបមានជ័យមានមនុស្សមនីជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 9 យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងសលេខនៃលៀបសំណាងគឺលេខ 68និងលេខ 99សូមខមមិនលេខ នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមកមីនៅថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬមានជោគលាភអ្វីមួយចូលមកឲ្យសប្បាយចិត្តផងសម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញនោះការជួញដូរទីជិតឆ្ងាយគឺតែងតែទទួលជោគជ័យត្រឡប់មកវិញជានិច្ចនិងបច្ចង់ចរចារឿងតំណែងអ្វីមួយផងគឺតែងអាចសម្រេចចប់ចុងចប់ដើមដោយក៏បំណង ចំណែកឯការធ្វើដំណើរទីជិតឆ្ងាយគឺជួបភាពសុខដុមដូចសមដងទេចំពោះមនុស្សចេតនាស្នេហាប្រុសស្រីវិញមានភាពសុខដុមនិងផ្អែមល្ហែមល្អប្រៀបដូចជាទឹកនិងត្រីនិរដូវខែវស្សាឆ្នាំមកមេពពែមីសមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីមួយគឺតែបានសម្រេចជានិច្ចម៉ោងនៃលេបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលេបសំណាងគឺពណ៌បៃតងនិងក្រហម លេខនៃលៀបសំណាងគឺលេខ 78និងលេខ 99សូមខមមិនលេខ899យកលៀបសម្បត្តិការប្តីជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀចំពោះលោកអ្នកដែលកើតឆ្នាំមកម៉ែការងារលោកអ្នកនៅក្នុងថ្ងៃនេះមានការរីកចម្រើនល្អប្រសើរណាស់គឺធ្វើអ្វីក៏ដោយតែផ្លូវថ្លានិងជួបតែក្តីសោមនស្សច្រើន ចំពោះបញ្ហាលុយកាក់វិញលោកអ្នកក៏មានឱកាសបង្កើនប្រាក់ចំណូលច្រើនផងដែរសម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលបានមកគូទិទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្តូរមុខរបរថ្មីផងតែងសមប្រកបជានិច្ចចំពោះការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯមនោសញ្ចេតនាទាំងពីរនាក់ត្រូវជជែកគ្នាឲ្យបានច្រើនដើម្បីស្វែងយល់បំណងប្រាថ្នារបស់គ្
ពុកស្វាសិទ្ធិចិញ្ចឹមមានបញ្ញាឆ្លៀសវៃមានគំនិតផ្លូវថ្លាហើយអនាគតខ្លាជាអ្នកមានទ្រព្យស្រុកស្រង់ម៉ោងនៅលៀបសំណាងគឺម៉ោង 7 មានលៀបមានជ័យមានលុយចូលហូហៀចំពោះលោកអ្នកដែលកាត់ឆ្នាំបុកក្នុងថ្ងៃនេះជួនចិត្តល្អជាងជួនឆ្ងាយព្រោះការចេញដើរផ្លូវឆ្ងាយបានមិនបានជួបនឹងគ្រោះអាក្រក់អាក្រក់ទេក៏នឹងបានត្រឹមតែបាត់ដៃទៅទេមកវិញផងចំណែកបញ្ហាលុយកាក់វិញមិនត្រូវចំណាយហួសពីលទ្ធភាពទេព្រោះនឹងធ្វើឲ្យអ្នកត្រូវប្រឈមមុខជាមួយវិបត្តិហិរញ្ញវត្ថុក្រៅពីនេះលោកអ្នកមិនត្រូវយកខ្លួនទៅធានារឿងរបស់អ្នកដទៃឡើយប្រយ័ត្នធ
ឆ្នាំរកាមូលមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ងនៃលៀបសំណាងគឺម៉ងប្រាំប្រឹកដល់ម៉ងប្រាំមួយល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនំការឈូកលេខនៃលៀបសំណាងគឺលេខ21មួយនិងលេខ82សូមខមមិនលេខ7រយចិត្តប្រាំបួនយកលៀបសម្បត្តិដែលមានជាន់ខ្ពស់ នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអលោកអ្នកដែលកើតឆ្នាំរកា
នៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនមានអ្វីជាឧបសគ្គធំដុំចូលមកយាយីទេប៉ុន្តែក្រៅពីនេះបើលោកអ្នកមានប្រកបកិច្ចការងារអ្វីមួយគឺមិនត្រូវមើលស្រាលក្រុមមនុស្សឡើយត្រូវតែប្រុងប្រយ័ត្នជានិច្ចពីព្រោះតែមានក្រុមមនុស្សច្រើនណាស់ឈ្នានីសភាពមានបានរបស់លោកអ្នកតែប៉ុណ្ណោះ សម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញការរកផលកម្រៃគឺគ្រាន់ល្មមមានសល់សម្រាប់សន្សំទុកបានខ្លះៗដែរប៉ុន្តែមនុស្សជាតិណាស្នេហាកំឡោះក្រមុំមានភាពហុយស្រួយជំនួសវិវាទណាគូប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបជាការប្រប្រៃបំផុតឆ្នាំចោសំណត់នំលៀបជប់តារៀងល្អៗក្នុងជីវិតមានលៀបសំណាងជប់តែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ងនៃលៀបសំណាងគឺម៉ងប្រាំមួយព្រឹកដល់ម៉ងប្រាំមួយល្ង
ចំពោះលោកអ្នកដែលកាត់ឆ្នាំចនៅថ្ងៃនេះយើងបានលើកពូដូចនេះជាឱកាសល្អច្រើនសម្រាប់លោកអ្នកចង់បង្រៀនការងារអ្វីមួយពីព្រោះតែងហត់ផ្លែផ្កាល្អចូលមកច្រើនជាងអាក្រក់ ចំពោះលោកអ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តីបើទោះបីកិច្ចការងារមានយកក៏ដោយតែក៏មានសំណាងមកវិញដែរគឺធ្វើច្រើនតែហត់ផលច្រើនជានិច្ចក្នុងពេលនេះដែរលើកសំណាងមានច្រើនគួរសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផ្លែផ្កាតែងហត់មកវិញឃើញថាឆ្លើយតបគោចិត្តពេញចិត្តតែយ៉ាងណាលោកអ្នកអរប្រយ័ត្នព្រោះចាញ់បោកគេព្រោះក៏មានខ្ពស់ផង ចំណែកមនោសញ្ចេតនាស្នេហាកំឡោះក្រមុំលោកអ្នកមិនកប់បីលងលក់តែក្នុងរឿងស្នេហាខរបៀបដែលនាំឲ្យខូចអនាគតដោយប្រការណាមួយឆ្នាំគោលជ្រូកនាំលៀបនាំជ័យនាំសុភមង្គលបើប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាចជាអ្នកមានយសស័ក្តិខ្ពស់មកនៅលៀបសំណាងគឺមកប្រាំព្រឹកដល់ម៉ោង8យប់ពណ៌នៅលៀបសំណាងគឺពណ៌សរងលឿងលេខនៅលៀបសំណាងគឺលេខ48និងលេខ93 សូមកំលែងប្រំប្រោចិត្តប្រំពើយកលៀបសម្បត្តិអភិជនលុយស្រុកស្ដំនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះអនុលោកអ្នកដែលកាត់ឆ្នាំកុលនៅថ្ងៃនេះដែលសារជាអនឡាញខ្ពស់ជាប់មករហូតដូចនេះប្រោតផលល្អសម្រាប់លោកអ្នកចង់បំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដុមនិងកំពុងស្រស់ស្រួលគ្នាប្រសើរគួរសម សម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញទោះបាត់ចង់ចេញធ្វើជំនួញទីជិតឆ្ងាយគឺផលកម្រៃហុចមកវិញគួរសមផងការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសែនសានទាំងពេលទឹកនិងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបាត់ចង់ធ្វើការជ្រើសរើសគូស្រករគឺតែងជួបគូព្រេងពិតឬសេចក្តីប្រាថ្នាបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអ
ដែលកំពុងទស្សនានិង Subscribe ជួបតែលាភសំណាងគ្រប់ធនយុសៈនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាទុកសាទុកចំនួន 3 ដងនិងធ្វើការ Share ចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទ30 TV ក៏សូមអរគុណសូមជម្រាបលា